Python programming language ជាមួយនឹងកុំពី Steam ថ្ងៃនេះយើងមានប្រធានបទមួយយើងហៅវាថាជា in place operator មុននឹងយើងចូលទៅនិយាយពី in place operator ខ្ញុំចង់និយាយតទៅនឹង verbal បន្តិចណាឥឡូវយើងមាន console របស់យើងតទៅនឹង Python ខ្ញុំបាទ Python 3នៅក្នុង console របស់យើងរបៀបជួយ console យើងដឹងហើយណាគឺ control l អក្សរ t អញ្ចឹងវានឹងចេញ console មួយនេះហើយយើងបាយ Python 3ដើម្បី activate Python cell នៅក្នុង console តែម្ដងហើយខ្ញុំចុច control l ដើម្បី clear វាឲ្យស្អាតបន្តិចអូខេ variable គឺងាយទីនៅក្នុង Python គឺគ្រាន់តែយើងវាយមកទីហោះខ្ញុំx ជា variable ជាអញ្ញាតខ្ញុំតាំង x ឲ្យស្មើនឹងលេខ2អញ្ចឹងទៅស្អីប៉ុណ្ណា x ស្មើ2 enter អញ្ចឹង x ហ្នឹងគឺស្មើលេខ2មិនអញ្ចឹងឯង y x ឬក៏ y print x ក៏បានដែរគឺលេខ2ឥឡូវខ្ញុំចង់យក x ហ្នឹងយកទៅបូកឧទាហរណ៍ថា y ស្មើនឹង x បូក3អញ្ចឹងវាថាស្មើ5ណាខ្ញុំ enter វាអត់ទាន់ចេញទេប៉ុន្តែបើសិនខ្ញុំវាយវាយវិញហើយគឺចេញ5ឬក៏ខ្ញុំវាយ print y គឺវាស្មើនឹង5អូខេប៉ុន្តែនៅក្នុង in place operator គឺយើងអាចពង្រួញវាទៀតក្នុងករណីនេះយើងអាចមានករណីមួយទៀតដូចអីចឹងពេលខ្លះនៅក្នុង program គេបូកលេខបន្ថែមអញ្ចឹងខ្ញុំអាចនិយាយបានថា x ស្មើនឹង x បូកឲ្យ1យូរទៅយើងបាន x ហ្នឹងគឺឥឡូវស្មើនឹង3អញ្ចឹងនៅក្នុង program ពេលខ្លះយើងប្រើអញ្ញត្តិដដែលហ្នឹងបូកលេខបង្គោលឡើងណាដូចជាតទៅនឹងការធ្វើ quiz ធ្វើអីអញ្ចឹងពេលគាត់ឆ្លើយត្រូវបូកថែមប៉ុន្តែអញ្ញត្តិយើងនៅដដែលទេនៅដដែលគឺ score ហ្នឹងនៅក្នុង program គេមានវិធីដែលអាចទៅ save វាងាយស្រួលជាងហ្នឹងហើយដែលយើងហៅវាថាជា in place operator ហ្នឹងឯងតែឥឡូវយើងទៅមើល in place operator តែម្ដងតើគេនិយាយអំពីអីខ្លះអូខេ in place operator មែនតើគឺយើងអាចទៅ save code នេះ x ស្មើនឹង x + 3នេះឲ្យវាកាន់តែខ្លីទៅជា x + ស្មើ3ចូលវាខ្លីជាងណាយើងហៅ in place operator ហ្នឹងចាំបានន័យថា x ស្មើនឹង x + 3ហ្នឹងឯងហើយតើតើនឹងប្រមាណវិធីផ្សេងទៀតក៏យើងអាចធ្វើបានដូចគ្នាដែរដូចវិធីដដូចវិធីគុណចែកហើយនឹង modulo នេះនេះឧទាហរណ៍ x ស្មើ2 print x គឺស្មើនឹង2 x + ស្មើ3បានន័យថាយក2នេះបូកជាមួយនឹង3នឹងឯងហើយតាំងវាទៅក្នុងអញ្ញត្តិ x ដដាលអញ្ចឹងយើងបានចម្លើយរបស់យើងស្មើ5អូខេឥឡូវយើងសរសេរម្ដងទៀត x ស្មើ2 x បូកស្មើ3អញ្ចឹងយើងសរសេរ function print x គឺស្មើនឹង5ឬក៏ y ទៅ x គឺស្មើនឹង5នៅក្នុង console យើងអាចវាយខ្លែងចេះក៏ចេញដូចគ្នាប៉ុន្តែនៅក្នុង program បើយើងអត់ប្រើ function print ទេគឺវាអត់បញ្ហាយើងទេណានេះនៅក្នុង console យើងអាចវាយ x បានប
ឥឡូវយើងមានឧទាហរណ៍នេះមួយអនុ question ជាសំណួរឥឡូវយើងមាន x ស្មើនឹង4ហើយកូដរបស់យើង x គុណស្មើ3ចុះយើង print x តើស្មើប៉ុន្មានអាច0មាន4ទៅ0មាន4ទៅដល់លេខ3 4ម្ដង4 4 2ដង8 4 3ដង12 yes that's itចេះមីគុណគឺដោះស្រាយបញ្ហានេះបានហើយអូខេឥឡូវយើងមើល variable យើងកន្លែងនេះចង់បញ្ជាក់ថាយើងអាចប្រើវាទៅលើ number ហើយបន្ថែមលើនឹងក៏យើងអាចប្រើវាជាមួយនឹង string បានដែរអូខេឧទាហរណ៍ដូចកន្លែងនេះយើងតាំង x ស្មើនឹងពាក្យថា spamspam នឹងគឺ string ណាជា string ជាអក្សរណាអញ្ចឹងបើយើង print x មកគឺស្មើនឹងពាក្យ spam ដែលយើងតាំងវានេះនឹងឯងណាឥឡូវយើងធ្វើ in place operator មួយគឺ x បូកស្មើ h អញ្ចឹងបើលេខគឺបានន័យថាយកលេខដើមខាងនេះយកមកបូកលេខខាងនេះឥឡូវអក្សរក៏ដូចគ្នាដែរគឺយើងយកអក្សរនៅខាងនេះយកមកភ្ជាប់ជាមួយនឹងអក្សរនៅទីនេះតែម្ដងអញ្ចឹងយើង print x មកគឺយើងបាន spam h អូខេឥឡូវយើងមើលសំណួរមួយទៀតយើងមាន x ស្មើនឹង a ហើយអញ្ចឹងយើងទៅសេទៅជា x គុណស្មើ3តើវានឹងចេញយ៉ាងម៉េចអញ្ចឹងមកន័យថាយកអក្សរនេះយកមកគុណជាមួយនឹងលេខ3នេះប្រហែលជាពួកយើងនៅចាំនៅឡើយទេនៅពេលដែលយើងយកអសយកមកគុណជាមួយលេខតែមានរឿងនេះកើតឡើងប៊ូមអញ្ចឹងបានន័យថាយើងសរសេរអសនេះ3ដងជាប់គ្នា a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  អូខេអញ្ចឹងតើតើនឹងការដែលយើងជជែកគ្នាអំពី in place operator គឺយើងមានប៉ុណ្ណឹងណាជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណ